បាទសូមក្របនឹងជ្រាបសួរទៅដល់ពុកម այր បងប្អូនដែលនិយមតាមដានទស្សនានៅបុឆណាល់បា EP បើសិនឃើញជាទីមេត្រីសូមបាជួយចុចប៊ូតុងបា Subscribe ក៏ជាជួយចុចប៊ូតុងបា Like នឹង Share ដើម្បីទទួលបាននូវបាអត្បតបាថ្មីថ្មីបាជារៀងរាល់ថ្ងៃ បាទសម្រាប់បើថ្ងៃនេះផងដែរបើខ្ញុំបាទក៏សូមធ្វើការបើជ្រាបជូននូវបរហាសាប្រចាំថ្ងៃដែលត្រូវជាមួយនឹងបើថ្ងៃសបបាទទី10បើខែកុម្ភៈឆ្នាំ2023នេះបាទសម្រាប់ពុកម៉ែបងប្អូនដែលបើចង់ដឹងអំពីបើជោគជតារាសីរបស់ខ្លួនប្រចាំថ្ងៃ ក៏ចង់ដឹងអំពីបើកបួនគុណគូទូទាយបាទថ្មីថ្មីបើផងដែរនោះបើកំ ple ញណាមកតាមដានទស្សនាជាមួយនឹងខ្លឹមសារនៃជើងលេខជាមួយនឹងការគុណគូជាមួយនឹងការបកស្រាយបាទនៅខ្លឹមសារទាំងស្រុងដូចតតែបាទបើយើងក្រឡេកមើល បាទគឺបាក្បួនបាយាមក្រឡាបាទបទតឿតតឹងជាមួយនឹងបាក្បួនបាយាមក្រឡានេះផងដែរគឺជាក្បួនបើក្នុងកាលមើលពេលវេលាដែលត្រូវធ្វើដំណើរថាតើនាថ្ងៃសុខត្រូវនៅថ្ងៃទី10បើខែកុម្ភៈឆ្នាំ2023នេះនឹងមានបាពេលវេលាណាដែលល្អ ពេលវេលាដែលស័កសមពេលវេលាដែលពុកម៉ែបងប្អូនអាចធ្វើការជ្រើសរើសបានក្នុងការចេញដំណើរទៅបានបាទអញ្ចឹងសម្រាប់ប៉េវលីាដែលបាទមាននៅក្នុងបតារាងមាននៅក្នុងប៉េវលីាកំណត់បាទទៅតាមក្បួនបាយាមក rôla បាទសម្រាប់ថ្ងៃសុក្រនេះបាទសម្រាប់ប៉េព្រឹកចាប់ពីម៉ោង6:00ដល់ម៉ោង8:24នាទី គឺជាពេលវេលាលៀបជ័យបាទសម្រាប់ពេលពេញពន្លឺចាប់ពីម៉ោង8:24នាទីដល់ម៉ោង10:48នាទីគឺជាពេលវេលាគ្រោះថ្នាក់ໂດຍឡែកសម្រាប់ពេលថ្ងៃត្រង់ចាប់ពីម៉ោង10:48នាទីដល់ម៉ោង1:20នាទីគឺជាពេលវេលាធម្មតា នឹងសម្រាប់ពេលរុស iel ចាប់ពេលម៉ោង1:12នាទីដល់ម៉ោង3:36នាទីនោះគឺជាពេលវេលាសេរីដោយឡែកសម្រាប់ពេលលងាចាប់ពេលម៉ោង3:36នាទីដល់ម៉ោង6:00នោះគឺជាពេលវេលាទុកសោកបាទអញ្ចឹងហើយបើយើងប៉ពិនិត្យមើលបើក្បួនយាមក្រឡាពិនិត្យមើលពេលវេលាដែលបានកំណត់ បាទនារថ្ងៃសុកយើងឃើញថាមានពេវលៀល្អហើយក៏មានពេវលៀ Diamond ល្អពេវលៀដែលសាកសមក្នុងការចិញ្ចឹមនាំដល់ឲ្យកិច្ចការងាររបស់លោកអ្នកគឺជោគជ័យ100%ឬក៏មានលៀបសម្ណាងថែមទៀតផងបាទអញ្ចឹងសម្រាប់ពេវលៀដែលសាកសមបំផុតបាទក្នុងការចិញ្ចឹមនាំនារថ្ងៃសុកនោះនោះមាន បាទគឺនៅពេលព្រឹកបាទគឺនៅពេលរសៀលគ្រូចាបាទនៅពេលបាទថ្ងៃត្រង់បាទសម្រាប់ពេលវេលាទាំងប3នេះផងដែរបាទគឺជាពេលវេលាដែលអំណោយផលបាទក្នុងការបច្ចេកណํานា 𝐥 ឲ្យប្រសិនបើបើចង់បានបាទគឺលៀបជ័យពិសេសទៅទៀតនោះគឺមានតែពេលព្រឹកតែប៉ុណ្ណោះសម្រាប់ថ្ងៃសុកនេះបាទពិតជាល្អប្រសើរណាស់បាទ នេះគឺជាពេលវេលាល្អដោយឡាយសម្រាប់ពេលវេលា Diamond ល្អវិញនោះបាទគឺបាទសម្រាប់បើថ្ងៃសុក្ររួមមានមកគឺនៅពេលបើល្ងាចក៏ដូចជានៅពេលបើពេញពលឺបាទសម្រាប់ពេលវេលាទាំងបើปีនេះបាទគឺជាពេលវេលាដែលបើមិនល្អនោះទេបើក្នុងការបើចេញដំណើក៏ដូចជាទៅបំពេញកិច្ចការងារប្រចាំថ្ងៃអញ្ចឹងហើយសូមធ្វើការបាទ អរអនុវត្តបាទទៅតាមបកបួនយាមក្រឡាពិនិត្យមើលកបួនឲ្យបានច្បាស់លាស់ហើយត្រូវតែបាទចេញដំណើរយកទៅពេលវេលាឡៗដើម្បីយកលៀបយកចេញសេរីសុស្ដ័យទាំងអខ្នេបាទខ្ញុំបាទក៏សូមធ្វើការបន្តជូនើបាទគឺបាទកបួនមួយទៀតនោះគឺកបួនបាទក្នុងកាលមើលទឹះទាំង8បាទ បើយើងនិយាយអំពីក្បួនក្នុងកាលមើលទឹះទាំង8បាទនាបាថ្ងៃសុខបាទទី10បើខែកុម្ភៈឆ្នាំ2023នេះបាទយើងឃើញថាដោយសារតែថ្ងៃសុខគឺមានកម្លាំងបាទគឺ21ដងហៅមោះគឺស្ថិតនៅទឹះបាទអាខ្នេគឺទឹះបើច្រងបាខាងកើត ដូច្នេះហើយពុកម៉ែបងប្អូនមុនពេលធ្វើដំណើរទៅផ្លូវឆ្ងាយដូច្នេះហើយពុកម៉ែបងប្អូនមុនពេលធ្វើដំណើរទៅផ្លូវចិត្តឬក៏ទៅបំពេញកិច្ចការងារប្រចាំថ្ងៃបបផ្សេងផ្សេងផងដែរនោះគឺតម្រូវពុកម៉ែបងប្អូនត្រូវតែបើមកតរោកទឹះដែលជាដង្ហើមរស់ប្រចាំថ្ងៃជាមុនសិនបាទគឺត្រូវតើបើមកតរោកទឹះអាគ ਨੇ នេះជាមុនសិនហើយសំបន្តចេញដំណើរទៅបំពេញកិច្ចការងារតាមក្រោយចោះបាទ កាណាដល់ពុកម៉ែបងប្អូនធ្វើការបាយមុខតរោគទឹះអាគ ਨੇ ឬក៏ទឹះដែលជាដង្ហើមរស់ប្រចាំថ្ងៃនេះរួចហើយមានន័យថាលោកអ្នកគឺបានបំពេញនៅកតបកិច្ចមួយដ៏សំខាន់ដោយបានស្រូបយកនៅតាមពលស្រូបយកនៅសេរីសាស្ត្រៃស្រូបយកនៅរឿងល្អៗស្រូបយកនៅលៀបសម្ណាងចូលមកកាន់ជីវិតប្រចាំថ្ងៃរបស់ពុកម៉ែបងប្អូន មិនតែប៉ុណ្ណោះលោកអ្នកគឺអាចយកឈ្នះអស់នៅមីសត្រូវមិនតែប៉ុណ្ណោះលោកអ្នកនឹងគឺមានពលលឺឆោព័ន្ធរាំងស័យដែលតាមបាជួយការពារថៃរសាដល់ពុកម៉ែបងប្អូនផងដែរបាទមិនមានអ្វីពិបាកនោះទេសូមអនុវត្តទៅតាមក្បួនក្នុងការមើលទឹស្ទាំង8ទាំងអស់គ្នាបាទ ខ្ញុំបាទក៏សូមធ្វើការបន្តជូននូវបាទគឺក្បួនមួយទៀតនោះគឺទាក់ទងជាមួយនឹងបាហោរាសាស្ត្រប្រចាំថ្ងៃបាទហោរាសាស្ត្រប្រចាំថ្ងៃទូទាយសម្រាប់ថ្ងៃសុក្រថ្ងៃ10ខែកុម្ភៈឆ្នាំ2023នេះបាទអស់លោកអ្នកដែលកើតនៅក្នុងឆ្នាំជានិមងគេនេះគឺត្រូវជាមួយនឹងលោកអ្នកដែលកើតនៅក្នុងបើឆ្នាំជូតដោយសារតែមានបើធាត ដល់ sa តមានពងគឺទេវតាប្ររិយស័យរបស់អស់លោកអ្នកនោះឃើញថាគឺบ่ធ្លាក់ស្រុតចុះផងដែរបាទនៅក្នុងបើថ្ងៃនេះផងដែរតเตងជាមួយនឹងការរូននៅរបស់អស់លោកអ្នកដែលកោតឆ្នាំសัตว์កុនដុលឃើញថាមិនសូវជាមានភាពបសុខដំប៉ុន្មាននោះទេ ពលគឺជារឿយៗតែងតែមានក្រុមមនុស្សយាយីច្រើនក៏បីមានការប្រ잡ប្រាយែងពិសេសក្រុមមនុស្សភេទផ្ទុយគ្នាបាទគឺនៅក្បែរខ្លួនបាទឬក៏សូមបីតែអ្នកមកពីចំណែកដីបាទបើយើងទូទាយអំពីកិច្ចការងារវិញបាទក្នុងថ្ងៃនេះដួងចតារាសីក៏ថាទម្លាក់ស្រុតចុះ ម្លោះហើយផ្ដល់លទ្ធផលឲ្យសម្រាប់បាលោកនេះចាត់ចែងកិច្ចការងារចាសចាត់ចែងកិច្ចការងារដែលនៅសេះសอลពីមុនមកក៏ជាការល្អប្រសើរបំផុតបាទតទៅតយើងជាមួយនឹងការធ្វើចំនួនជួញដោបាទរិយស័យរបស់លោកនេះដែលកើតនៅក្នុងឆ្នាំបាសាត់កុនដលគេហៅថាអ្នកប្រកបរបបរោគសីជួញដោវិញមានការលូតលាស់ជាសិនសំសំ អត់មានអ្វីជាឧបសគ្គនាំបើសៅមកប៉ុន្មាននោះឡើយគឺមានភាពបសុខដុមល្អហើយប្រាក់ចំណូលក៏មានការហូរចោតកតកក្រំសើម្ពុងក៏ផងដែរដោយឡែកសម្រាប់បញ្ហាបសុខដីស្នេហាសម្ព័ន្ធភាពស្នេហាប្រស្រ័យកំឡោះក្រមុំមានការប្រឆាំងនិងមានការបង្កបញ្ហាចំពោះគ្នាអត់សូវស្រួលចិត្តប៉ុន្មាននោះទេបាទ ជានេះគឺជាជោគជីតារិស័យរបស់អស់លោកអ្នកដែលកើតឆ្នាំជូតបាទរិស័យនថ្ងៃសុខត្រូវនៅថ្ងៃទី10នេះបាទខ្ញុំបាទក៏សូមធ្វើការបង្គុនគូទូទាយនៅបើជើងលេសម្រាប់បើឆ្នាំកំណើតជាបន្តទៅទៀតបាទគឺត្រូវជាមួយនឹងបើពុកម៉ែបងប្អូនដែលកើតនៅក្នុងបើឆ្នាំឆ្លូវបាទរិស័យរបស់អស់លោកអ្នកដែលកើតនៅក្នុងបើឆ្នាំឆ្លូវ នេះថ្ងៃសពបាទទី10បើខែកុម្ភៈឆ្នាំ2023នេះបាទឆ្នាំឆ្លៅដោយសារតែមានធាតដៃដោយសារតែមានពងគឺបាទមនុស្សប្ររិយស័យរបស់អស់លោកអ្នកនោះឃើញថាគឺបាទធ្លាក់ស្រុតចោលផងដែរបាទការរំលឹកបាទគឺឆ្លងចូលដល់បើខែបាទគឺកុម្ភៈនេះ ដួងចិតារិស័យរបស់លោកអ្នកឃើញថាឡើងខ្ពស់ត្រដែតបាទគឺមានការប្រើប្រាស់ច្រើនធ្វើឲ្យដំណើរជីវិតគឺចម្រើនលូតលាស់បាទទាំងបកិច្ចការងារនិងព្រមទាំងបទនីតិមួយចំនួនផងដែរបាទទៅតោងជាមួយនឹងកិច្ចការងារឃើញថាការប្រកបកិច្ចការងារនៅក្នុងបើថ្ងៃនេះមានបើរឿងរ៉ាវខ្លះទោះតែសោះ ដែលអ្នកមិនចាប់អរំប៉ុន្តែវាអាចប្រែជារីកខ្ល្លាយទៅជារឿងធំហើយដូច្នេះហើយទัวធ្វើໄວក៏ដោយតោងតែងប្រយ័ត្នប្រយែងគ្រប់រឿងទាំងអស់បាទតទៅជាមួយនឹងការធ្វើចំនួនសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរវិញមានការតេញចូលលក់ចេងក្រអស់រស់រើកបន្តិចវិញប៉ុន្តែយ៉ាងណាផលកម្រៃក៏មិនសូវជាឆ្លើយតបដោយសក្តិដែរប៉ុណាប៉ុណ្ណានោះទេ ឬអាចនយាយបានថាក្រន់មួយទុបតុលបាទដោយឡាយសម្រាប់បញ្ហាសេចក្តីស្នេហាប្រុសស្រីមានបញ្ហាឋានៈឋានៈខ្លះខ្លះកើតមានឡើងប៉ុន្តែក៏มันមានរឿងរាវអវ័យធំដុំគួជ िती កតសម្កលនោះដែរបាទចា៎នេះគឺជាជោគជតារិស្ស័យរបស់អស់លោកអ្នកដែលកើតនៅក្នុងបីឆ្នាំឆ្លូវបាទរិស្ស័យនេះថ្ងៃសុកចុងសប្តាហ៍ត្រូវនៅថ្ងៃទី10នេះបាទ ខ្ញុំបាទក៏សូមធ្វើការគន់គូទូទាយនៅបើជើងលេសម្រាប់ឆ្នាំកំណើតបាទជាបន្តទៅទៀតបាទគឺត្រូវជាមួយនឹងបាទពួកម៉ែបងប្អូនបាទដែលកើតនៅក្នុងបើឆ្នាំខាលបាទរីស័យរបស់អស់លោកអ្នកដែលកើតឆ្នាំខាលនាថ្ងៃសុខបាទត្រូវនៅថ្ងៃទី10ខែកុម្ភៈឆ្នាំ2023នេះបាទឆ្នាំខាលគឺមានតំណាងដោយសត្វខ្លា ហើយមានធាតឈើហើយមានពងយ៉កស្រីរិយស្រីរបស់អស់លោកអ្នកនោះឃើញថាគឺបាទល្អជាមសុំលោកតេបាទការរស់នៅលោកអ្នកដែលកើតនៅក្នុងបុឆ្នាមសត្វខ្លានេះបាទនៅក្នុងបកខែនេះផងដែរដំណើរជីវិតគឺរលូនល្អហើយបើចង់បណ្ដាក់តរឬក៏ធ្វើໄວ້មួយ តែតែឆ្លើយតបើគឺលទ្ធផលក្រនជាទីបើគាត់បំណងផងដែរបាទបើយើងធ្វើការគុនគូទូទាយជាមួយនឹងកិច្ចការងាររកស៊ីជួញដូរហ្នឹងបាទគឺកិច្ចការងារការប្រកបកិច្ចការងារមានការជឿនលឿនតិចតួចហើយងាយមានបើទំនោះជាមួយនឹងអ្នកតន្ត្រីផងដែរបាទតទៅជាមួយនឹងការធ្វើចំនួនជួញដូរ ឃើញថាការប្រកបប្រព័ន្ធโรคเซย์จุญโดមានការជួនលឿនទៅមុខយឺតណាហើយពិសេសងាយកើតបញ្ហាថែមទៀតបាទបើយើងបកមួយមើលសេចក្តីស្នេហាវិញនោះបាទគឺសេចក្តីស្នេហានាថ្ងៃនេះវិញកើតមានរឿងរាវប្រទែងប្រទើគ្នាឆ្លើនដូច្នេះតលតចេះបើអត់អោនួយគ្នាខ្លះខ្លះเติบគៀនបើរឿងរាវចំលួយវាដែលអាចកើតមានឡើងទៅរួចផងដែរបាទ ចុះនេះគឺជាជោគចតារិស័យរបស់លោកអ្នកដែលកើតនៅក្នុងបើឆ្នាំខាលបើរិស័យនេះបើថ្ងៃសកបើចុងសប្តាហ៍ត្រូវនឹងថ្ងៃទី10នេះបាទខ្ញុំបាទក៏សូមធ្វើការបង្គុនគូទុតិយនៅបើជើងលេសម្រាប់បើឆ្នាំកំណើតជាបន្តទៅទៀតបាទគឺត្រូវជាមួយនឹងបើពុកម៉ែបងប្អូនបាទដែលកើតនៅក្នុងបើឆ្នាំថោះបាទរិស័យរបស់លោកអ្នកដែលកើតឆ្នាំថោះ ដោយសារតែមានបណ្ដាណាងដោយសត្វសំសាយគឺជាសត្វដែលមានប្រាជ្ញាឆ្លាតវៃដូច្នេះហើយរិយស័យរបស់លោកអ្នកដែលកាលឆ្នាំនេះនាលថ្ងៃសកត្រូវនឹងថ្ងៃទី10ខែកុម្ភៈឆ្នាំ2023នេះផងដែរឃើញថាបាទគឺឆ្នាំថោះមានធៀបឈើឆ្នាំថោះមានពោងបមនុស្សស្រីរិយស័យរបស់បងប្អូននោះឃើញថាគឺខ្ពស់ត្រដាលតែម្ដងបាទ នៅក្នុងបើថ្ងៃនេះផងដែរបើយើងនិយាយអំពីការរូនើបើលោកអ្នកមានគម្រោងការឬក៏ចង់ធ្វើអ្វីមួយគួរររាន់ធ្វើចុះព្រោះផ្លែការដែលទូទួបានមកវិញគួរជាទីបើកកដៅក្រនបើផងដែរបាទតទៅតងជាមួយនឹងការងារនៅក្នុងថ្ងៃនេះផ្ដល់លទ្ធផលល្អទាំងបាទនាទីការងារនិងបបញ្ហាប្រកាសផងដែរ ហើយបើចង់ធ្វើໄວ້មួយក៏តែងតែសម្ raí នៅផលក្រន់ក៏កដៅការធ្វើចំនួនជួយដូអ្នកប្រកបប្របរោគស៊ីជួយដូក្នុងថ្ងៃនេះវិញមានការចម្រើនលូតលាស់តមកដូច្នេះជាឱកាសល្អក្នុងការផ្លាស់ប្ដូរមករបរឬបើកធ្វើចំនួនតូចធំល្អបំផុតបាទ ដែលឡៃសម្រាប់បញ្ហាបាក់សេចក្តីស្នេហាបាក់ប្រអស្រីកំឡោក្រមុំមានការយោចិត្តទុកដាក់ដល់បើមលហើមល្អចំពូគ្នាជាប្របបីផងដែរបាទអញ្ចឹងនេះគឺជាចោគចិត្តរិស័យរបស់ពុកម៉ែបងប្អូនបាទដែលមានឆ្នាំកំណើតដែលកើតនៅក្នុង3ឆ្នាំធោះរិស័យនីថ្ងៃសុខត្រូវនៅថ្ងៃទី10ខែកុម្ភៈនេះផងដែរបាទ ខ្ញុំបាទក៏សូមធ្វើការបាទបន្តជួននៅជោគចតារាសីរបស់អស់លោកអ្នកដែលកើតឆ្នាំកំណើតជាបន្តទៅទៀតគឺត្រូវជាមួយនឹងបើអស់លោកអ្នកដែលកើតនៅក្នុងបើឆ្នាំរងបាទបើយើងនិយាយអំバជាមួយនឹងឌួងចតារាសីរបស់លោកអ្នកដែលកើតឆ្នាំរងនាថ្ងៃសុក្របាទទី10បើខែបើកុម្ភៈឆ្នាំ2023នេះបាទ លោកអ្នករកកើតឆ្នាំរងដោយសារតែមានធាតមាដោយសារតែមានពងគឺទេវតាប្រុសបាទរិស្សីរបស់លោកអ្នកនោះឃើញថាគឺបាទធ្លាក់ស្រុតចុះផងដែរបាទការរស់នៅរបស់ពួកម៉ែបងប្អូនយើងឃើញថាដោយសារតែលោកអ្នកដែលកើតនៅក្នុងឆ្នាំបាទគឺសត្វនាគគ្រេចនេះនៅក្នុងខែកុម្ភៈនេះបាទគឺដំណើរជីវិតបាទមិនល្អប្រសើរប៉ុន្មាននោះទេពីព្រោះថា មានគ្រូយាយយីច្រើបាទត្រូវឆ្លងកាត់បាទបើយើងធ្វើការបង្ហាញអំពីកិច្ចការងារវិញបាទដោយឡាយសម្រាប់បើថ្ងៃបើសុកត្រូវនឹងថ្ងៃទី10នេះផងដែរការប្រកបកិច្ចការងារតែងតកើតនៅការរៀបស្ទះខ្លះខ្លានឹងពិសេសគឺពិបាកសម្រេចដល់គោលដៅមួយចំនួនទៅទៀតបាទការធ្វើជំនួយបើជាអ្នកប្រកបរបររកស៊ីជួញដូរ ម <laughs> ិនត្រូវបោះតនអវ័យមួយដោយតក់ក្រហល់នោះឡើយហើយត្រូវចេះពិនិត្យឲ្យបានគ្រប់ច្រងជ្រោយប្រយ័ត្នជួបរឿងសយបោះតនទៅហើយគឺសូនឆឹងរកតែដើរមកវិញគឺមិនឃើញហើយថែមទាំងបើជំពាក់បើពៈវៈវាន់កថែមទៀតផងបាទបើយើងនិយាយជាមួយនឹងបញ្ហាសក្តិស្នេហាវិញនោះអស់លោកអ្នកដែលកើតឆ្នាំរោង បាទມັນថាជាសភីបបារោມັນថាជាសភីបនារីនោះទេមានការរកកាមរកកព្រោះជួនត្រូវរើគ្នាព្រោះជួនតទៀងគ្នាបាទចា៎នេះគឺជាចោគចតារិស័យរបស់លោកអ្នកដែលកើតឆ្នាំរោងបាទរិស័យនេះថ្ងៃសុខត្រូវនឹងថ្ងៃទី10នេះបាទខ្ញុំបាទក៏សូមធ្វើការគុណគូទុតិយនៅជើងលេសម្រាប់ឆ្នាំកំណើតជាបន្តទៅទៀតគឺត្រូវជាមួយនឹងបើអស់លោកអ្នកដែលកើតនៅក្នុង ប atschnam ba masang ba រិស្ស័យរបស់អង្គអ្នករកឆ្នាំមសាញ់បាទនាលថ្ងៃសោកបាទទីបាទ១០ខែកុម្ភៈឆ្នាំ2023នេះបាទឆ្នាំមសាញ់គឺមានតំណាងដោយសត្វពួរហើយមានធាតុភ្លើងហើយមានពងគឺបាទមនុស្សប្របាទរិស្ស័យរបស់អង្គអ្នកនោះឃើញថាគឺបាទល្អជាងមសុំនោះទេបាទ តទៅតឹងជាមួយនឹងការរូននៅរបស់លោកអ្នកអ្នកដកឆ្នាំសាញ់នាថ្ងៃសុក្រត្រូវនឹងថ្ងៃទី10នេះផងដែរលោកអ្នកគឺជួបនឹងរឿងរ៉ាវប្រទែងប្រទើ៍ខ្លះខ្លះចូលយាយីពិសះឲ្យប្រយ័ត្នបញ្ហាប accro ចាញ់បោកគេបន្តិចតទៅតឹងជាមួយនឹងកិច្ចការងារការប្រកបរបបកិច្ចការងារនាថ្ងៃបច្ចង់សប្តាហ៍នេះបច្ចង់ប impin កិច្ចការងារណាមួយនោះ មិនងាយបានដោយបំណងឡើយពិសេសមានតែគេអាចបើស្តីបន្ទោសថែមទៀតបានទទងជាមួយនឹងការធ្វើជំនួយបាទអ្នកប្រកបរបររោគសេរជួយដੋពុំមានការរេតលូតលាស់ទៅមុខបាគួរជាទីកត់សម្គាល់ទេហើយក៏មិនមានការថយក្រោយនោះដែរបាទ ហើយសម្រាប់បញ្ហាសក្តិសណាហាវិញនោះបាទសម្ព័ន្ធភាពសណាហាប្រុសស្រីកំឡោក្រមុំបាទគឺជួបរឿងខ្វាយខ្វល់ព្រោះតែម្នាក់ម្នាក់ប្រកាមចិត្តខ្លាំងនិងមិនសូវចេះអត់អោនឹងគ្នាប៉ុន្មាននោះឡើយបាទចំណីនេះគឺជាចោគចិត្តរិស័យរបស់លោកនេះដែលកើតឆ្នាំមសាញ់បាទរិស័យនេះថ្ងៃសុខត្រូវនៅថ្ងៃទី10ខែកុម្ភៈនេះបាទ ខ្ញុំបាទក៏សូមធ្វើការបបន្តជូននៅបើជើងលេសម្រាប់ឆ្នាំកំណត់ជាបន្តទៅទៀតយ៉ាងឃើញថាសម្រាប់ឆ្នាំបាជាបន្តទៅទៀតនោះគឺត្រូវជាមួយនៅបអស់លោកអ្នកដែលកើតនៅក្នុងឆ្នាំមមីបាទរិយស័យរបស់លោកអ្នកដែលកើតឆ្នាំមមីនាថ្ងៃសុក្រទី10ខែកុម្ភៈឆ្នាំ2023នេះបាទ ឆ្នាំមុំីបាទគឺមានបាទទៀតភ្លើងគឺមានពងគឺเทวดាស្រីរិយស័យរបស់លោកអ្នកនោះឃើញថាគឺឡើងខ្ពស់ត្រដែតបាទយើងឃើញថាបាទតេតតងជាមួយនឹងជីវិតការរស់នៅនារថ្ងៃបាទសុខចង់សប្បាយនេះផងដែរលោកអ្នកដែលកើតនៅក្នុងឆ្នាំសត្វសេះបាទគឺទទួលបាននៅលទ្ធផលល្អល្អសម្រាប់លោកអ្នកចរចា សម្រាប់ ਲੋ កអ្នកតតថ្លៃឬក៏ធ្វើកិច្ចការសន្យាអវ័យមួយជាមួយនឹងនរណាម្នាក់ពីព្រោះថាងាយឆាបបាទគឺចោះសំរងជាមួយនឹងគ្នាផងដែរបាទទាក់ទងជាមួយនឹងកិច្ចការងារសម្រាប់បញ្ញៈប្រកបបកិច្ចការងារជាមន្ត្រីរាជការឬជាបុគ្គលិកក្រមហ៊ុនឯកជនក្តីបើមានបកិច្ចការងារអវ័យដែលថ្មីថ្មី ឬក៏សូមបីតែចាក់ក្ដីលោកអ្នកត្រូវរួររានបំពេញនិងមិនត្រូវធ្វើប្រហែសនោះឡើយមិនដូច្នោះនឹងទទួលរងដល់ការស្ដីបន្ទោសពីសํานាក់ចៅវាយនាយជាជាពំខាន់បាទបើយើងធ្វើការបាទទូទាយជាមួយនឹងការធ្វើចំនួនជួញដੋវិញការធ្វើចំនួនទីចិត្តឆ្ងាយពុំមានអ្វីប្រើប្រូប្លូផ LAN នោះទេគឺដោយសອບមួយដងបាទ ហើយសម្រាប់បញ្ហាសេចក្តីស្នេហាវិញនោះស្នេហាប្រស្រ័យកំឡោះក្រមុំមានភាពជឿនលឿនទៅមុខនិងបែបល្ហែមល្អប្រសើរណាស់បាទចំណីគឺជាជោគចិត្តរិស្ស័យរបស់អស់លោកអ្នកដែលកើតឆ្នាំប៉មុំីបាទរិស្ស័យនេះថ្ងៃសុខចុងសប្តាហ៍ត្រូវនៅថ្ងៃទី10នេះផងដែរបាទ ខ្ញុំបាទក៏សូមធ្វើការបកគុណគូទូទាយនៅបើជើងលេសម្រាប់ឆ្នាំកំណត់ជាបន្តទៅទៀតបាទគឺត្រូវជាមួយនឹងបើអស់លោកអ្នកដែលកើតនៅក្នុងបើឆ្នាំមុំម៉ែបាទរាសីរបស់លោកអ្នកដែលកើតឆ្នាំមុំម៉ែទូទាយសម្រាប់ថ្ងៃសុខត្រូវនឹងថ្ងៃទី10បើខែកុម្ភៈឆ្នាំ2023នេះបាទ ឆ្នាំអុំម៉ែរើសតែមានធាត់មាសបាទរើសតែមានពងគឺเทวดាស្រីឬសិ័យរបស់លោកអ្នកនោះឃើញថាគឺបាទខ្ពស់ត្រដែតដូចគ្នាផងដែរបាទការរស់នៅបើជាពិសេសរបស់លោកអ្នកដែលកើតនៅក្នុងឆ្នាំប៉ោប៉ែឬក៏បើឆ្នាំអុំម៉ែនេះនេះបើថ្ងៃសពត្រូវនៅថ្ងៃទី10ខែកុម្ភៈនេះផងដែរបើជីវិតរស់នៅរបស់លោកអ្នកគឺល្អប្រសើរណាស់ ដោយជានេះហើយបើចង់តំណាក់តំណងជាមួយនឹងសាច់ញាតិឬក៏បើសូមបីតែអ្នកដតីក៏តែងតែមានការសហការពីសមណៈបើភាកីមកខាងទៀតយ៉ាងល្អឥតខ្ចោះបាទទន្ទឹងជាមួយនឹងកិច្ចការងារសម្រាប់កិច្ចការងារថ្មីចាស់បើមានការប្រុងប្រយ័ត្នឬជាមានការព្យាយាមពុវភីក៏តែងតែអាចបាត់ទម្លោះទម្លាយសម្ raiz ដល់ចប់ចង់ចប់ដើមទៅទៀតបាទ ហើយតើតើយើងជាមួយនឹងការធ្វើចំនួនជួញដូរបាទអ្នកអាជីវករទោះមានការជួញទិញចិត្តឆ្ងាយតែអាចប្រមូលនៅភពផលចូលមកផ្ទះវិញក្រានជាទីកក់បាទគាត់ប្រសារបាទបញ្ហាសេចក្តីស្នេហាបាទសព្វពភាពស្នេហាប្រស្រ័យកំឡោះក្មេងឬក៏ពស់ម៉ៃម៉ៃក្តីមានការផ្អែមល្ហែមនិងស្រស់ស្រាយចောင်းពូគ្នាជាប្របបៃណាស់បាទ ចា៎នេះគឺជាចោគចតរិស័យរបស់អស់លោកអ្នកដែលកើតនៅក្នុងបុឆ្នាមបបម៉ារិយស័យនីថ្ងៃសោកត្រូវនឹងថ្ងៃទី10ខែកុម្ភៈនេះបាទខ្ញុំបាទក៏សូមធ្វើការគុណគូទុតិយនៅជើងលេសម្រាប់ឆ្នាំកំណើតជាបន្តទៅទៀតបាទគឺត្រូវជាមួយនឹងបើអស់លោកអ្នកដែលកើតនៅក្នុងបុឆ្នាមបបវកបាទ ព្រះរិស័យរបស់អស់លោកអ្នកដែលកើតឆ្នាំវកបាទនេះបាទថ្ងៃសុក្របាទត្រូវនៅថ្ងៃទី10ខែកុម្ភៈឆ្នាំ2023នេះបាទឆ្នាំវកដោយសារតែមានធាតដៃដោយសារតែមានពងគឺយកប្រុសបាទរិស័យរបស់អស់លោកអ្នកនោះឃើញថាគឺបាទល្អជាមួយជុំនោះទេបាទ បើយើងធ្វើការបើបង្ហាញអំពីបើការនោះនៅរបស់លោកអ្នកដែលកើតក្នុងឆ្នាំបើសັດស្វានាលថ្ងៃចុងសប្តាហ៍នេះបើទូបីប្រកបកិច្ចការងារអ្វីក៏ដោយលោកអ្នកតោងតែងប្រយ័ត្នពីព្រោះពុំសូវស្រេចនឹងមានបើការរៀងស្ទះច្រើនបាទ តើតើជាងជាមួយនឹងកិច្ចការងារក្នុងពេលនេះផងដែរបើទោះបីមានការសម្រាបើច្រើនក្ដីលោកនេះມັນក៏បី40កប់លបែងស៊ីសងនោះហើយបើពុំនោះទេប្រយ័ត្នកើតនៅឧបទ្រពច្រងាយកើតឡើងបាទគឺកើតតែរឿងរាវប្រទាងប្រទើសតែបំណោះបាទ ការធ្វើចំណួយបាទអ្នកធ្វើបាទជាអាជីវកម្មមានការតេញចូលបាទមានការលក់ចេងក្រលរវើគួរសំហើយបើចង់ជួយទីចិត្តឆ្ងាយឃើញថាផលកម្រៃឆ្លោយតបាទគួរជាទីពេញចិត្តបញ្ហាសេចក្តីស្នេហាប្រុសស្រីកំឡោះក្រមុំកុំកបបីមានការបាទជ្រួលជ្រើមបាទខោបែបបតប្រយ័ត្នការសបាយ នឹងអាចខ្លាយទៅជាຕົកវិញបាទចឹងនេះគឺជាជោគជតារាសីរបស់អស់លោកអ្នកដែលកើតឆ្នាំវកបាទរាសីនេះថ្ងៃសុក្រត្រូវនៅថ្ងៃទី10នេះបាទខ្ញុំបាទក៏សូមធ្វើការបាគុណគូទូទាយនៅជើងលេខសម្រាប់ឆ្នាំកំណើតជាបន្តទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកដែលកើតនៅក្នុងខែឆ្នាំបារកាបាទរាសីរបស់លោកអ្នកដែលកើតឆ្នាំរកា លាថ្ងៃសោកបតិ១0បើខែកុម្ភៈឆ្នាំ2023នេះឆ្នាំរការើសាទៅមានធាតដៃដូចសាទៅមានពងគឺយប្រុសបារិស័យរបស់លោកអ្នកនោះឃើញថាគឺបាខ្ពួរត្រដៅបាគឺល្អជាមជ្ឈមនោះទេបាទដូចសាតែថ្ងៃនេះរិស័យរបស់លោកអ្នកដែលកើតឆ្នាំរកាគឺនៅកម្រិតបាល្អជាមជ្ឈមដូច្នេះហើយតាតងជាមួយនឹងការរូននៅបានៀថ្ងៃសោកនេះផងដែរ បាទគឺបើលោកអ្នកបើធ្វើໄວឃើញថាมันអាចលបលន់ឬក៏ប្រកានចិត្តឆេវឆាវបាននោះឡើយបើពំនូនឹងទទួលផលអាក្រក់មកវិញចេះជាពំខានបាទបើទៅតងជាមួយនឹងកិច្ចការងារការប្រកបកិច្ចការងារលោកអ្នកត្រូវចេះសនសោមបើសេចក្តីសោកឲ្យបានច្រើនហើយដាច់ខាតមិនត្រូវពេបជ្រាយឬក៏ប្រមាថអ្នកដទៃនោះឡើយព្រោះ នៅសុតសងតែនរមកនៅក្តីលំបាដល់អាត្មាខ្លួនឯងវិញតែបំណោះបាទតតងជាមួយនឹងការធ្វើចំនួនជួយដូសម្រាប់បញ្ញៈប្រកបប្របរោគស៊ីជួយដូត្រូវប្រងប្រយ័តក្រុមមនុស្សសំដីផ្អែមល្ហែបន្តិចព្រួងងារធ្លាក់ខ្នងបាទគឺអូបៃកលគេណាដោយឡែកសម្រាប់បញ្ហាសក្តិស្នេហាវិញនោះបាទសម្ព័ន្ធភាពស្នេហាប្រ o ស្រ័យនៅពេលនេះ ពមត្រូវគឺផ្ដោះផ្ដងដោយសម្ដីផ្លែផ្កាដាក់គ្នាលុលើយប្រយ័ត្នកើតនៅចំនួនវិទជាលដល់ការបាយបាក់បាទចា៎នេះគឺជាជោគជតារាសីរបស់លោកអ្នកដែលកើតនៅក្នុង3ខែឆ្នាំរោចការរាសីនេះថ្ងៃសុក្រត្រូវនឹងថ្ងៃទី10នេះផងដែរបាទខ្ញុំបាទក៏សូមធ្វើការគន់គូទុតិយ៍នៅចឹងលេខសម្រាប់ឆ្នាំកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងប្អោះលោកអ្នកដែលកើតនៅក្នុង3ខែឆ្នាំចបាទ រិស្ស័យរបស់លោកអ្នកដែលកើតឆ្នាំចបាទនាល ба ថ្ងៃសបត្រូវនៅថ្ងៃទី10ខែកុម្ភៈឆ្នាំ2023នេះឆ្នាំចមានធាតដីឆ្នាំចមានពង្យៈស្រីរិស្ស័យរបស់លោកអ្នកនោះឃើញថាគឺបាទធ្លាក់ស្រុតចោចបាទការរស់នៅនៅក្នុងថ្ងៃនេះលោកអ្នកបាទធ្វើអ្វីបើមានបញ្ហាអ្វីក៏ដោយតោងតែអ៊ីចេះគ្រប់គ្រងអារម្មណ៍ខ្លួនឯងឲ្យបានល្អ ហើយមិនត្រូវឆាវឆាវគ្មានហេតុគ្មានផលប្រយ័ត្នបាទខ្លួនអាយត្រូវសោះទីបំផុតខ្លាយទៅជំនះដែលមានកំហុសទៅវិញបាទតទៅជាមួយនឹងកិច្ចការងារឃើញថាការបំពេញកិច្ចការងារនៅពេលនេះវិញលោកអ្នកក៏បីប្រយ័ត្នច្រវៃនីស្ដីបន្តោបន្តិចព្រួងងាយកើតនៅបើព្រួងងាយធ្វើឲ្យលោកអ្នកនឹងជួបនៅបញ្ហាលម្អាកក្នុងរឿងអ្វីមួយបើផងដែរបាទ តើតើទាំងជាមួយនឹងការធ្វើចំនួនអ្នកប្រកបរបរជំងឺជួញដោមុខចំនួនมันមានអវ័យប្រៅប្រូបដោផ្លាស់គួរជាទីកត់សម្គាល់ទេគឺដោយសពមួយដងបាទដូចឡាយសម្រាប់បញ្ហាសេចក្តីស្នេហាប្រុសស្រីកំឡោក្រមុំបើប្រយ័ត្នការចំនួនវិវិតព្រោះតែការយល់ខុសក្នុងរឿងអវ័យមួយបាទចឹងនេះគឺជាចោគចិត្តរិស័យរបស់អរលោកអ្នកដែលកើតនៅក្នុង3ឆ្នាំចោដែលមានតំណាងដោយសัตว์បច្ឆាឫស័យនីថ្ងៃសុកនេះផងដែរបាទ ចំណ ਾਰ ក៏សូមធ្វើការបបន្តជូននៅបាជើងលេខសម្រាប់ឆ្នាំកំណត់ជាបន្តទៅទៀតបាទគឺត្រូវជាមួយនឹងប្អោះលោកអ្នកដែលកើតនៅក្នុងបីឆ្នាំកុលបាទរិស្សัยនីថ្ងៃសុក្រទី10ខែកុម្ភៈឆ្នាំ2023នេះឆ្នាំកុលមានធាតុតើកឆ្នាំកុលមានពងគឺបងមនុស្សស្រីរិស្សัยរបស់លោកអ្នកនោះឃើញថាគឺបាខ្ពស់ត្រដែតបាទ ការរូននៅទាំងស្រ្តីទាំងបរោះបើលោកអ្នកជួបបញ្ហាលំបាកនៅបានធូរស្រ័យបន្តិចវិញហើយរឿងរាវខ្លះៗដែលអក្រក់អាចប្រែមកជាល្អវិញផងដែរបាទទៅតើងជាមួយនឹងកិច្ចការងារនៅក្នុងថ្ងៃនេះបើលោកអ្នកបើសម្លឹងលើកិច្ចការងារឬក៏ចោះធ្វើអ្វីមួយនោះនឹងឆ្លើយតបជាផ្លែផ្កាក្រាន់ជាទីកក់ក្តៅបាទ ការធ្វើជំនួញបើជាអ្នកប្រកបរបររកស៊ីជួញដូរលោកអ្នកមិនត្រូវយកភៀបបមោហៈទោសៈដាក់ខ្លួននោះឡើយប្រយ័ត្នឥតការងៃធ្វើសោះនាំរឿងរាវដាក់ខ្លួនហើយនាំចេះអតិពលអាក្រក់នៅពេលក្រោយវិញតែបំណោះបាទបើយើងបង្ហាញអំពីរិយស័យតទៅជាមួយនឹងសេចក្តីស្នេហាបាទឃើញថាប្រុសស្រីកំឡោះក្មេងមានភៀបស្រស់ស្រាយនិងផ្អែមល្ហែមល្អចំពោះគ្នា ជាប្រប្រៃណាស់បាទអញ្ចឹងនេះគឺជាច وق ស្ថិតិរិស័យរបស់លោកអ្នកដែលកើតនៅក្នុងបីឆ្នាំកន្លងបាទរិស័យនេះថ្ងៃសុខចុងសប្តាហ៍នេះបាទសម្រាប់បការបជ្រាបជូននៅមហោរសាស្ត្រប្រចាំថ្ងៃដែលត្រូវជាមួយនឹងថ្ងៃសុខទី10ខែកុម្ភៈឆ្នាំ2023នៅពេលនេះគឺត្រូវបានបញ្ចប់ផងដែរបាទ សូមពុកម៉ែបងប្អូនទាំងគ្នាដែលនិយមតាមដានទស្សនានៅការគុនគូទូទាយបកស្រាយនៅហោរាសាស្ត្រថ្មីថ្មីបាទក៏ដូចជាក្បួនគុនគូទូទាយថ្មីថ្មីចំណេះដឹងថ្មីថ្មីពីឆានែលយើងខ្ញុំនោះសូមជួយចុចប៊ូតុងប៉ះ Subscribe ក៏ដូចជាជួយចុចប៊ូតុងប៉ះ Like នឹង share ដើម្បីទទួលបាននៅបាទអត្ថបទទាំងនោះបាទដែលខ្ញុំបាទក៏តែងតែធ្វើការដកស្រង់យកមកចែកជូនដល់ពុកម៉ែបងប្អូនបានទស្សនាផងដែរបាទ pick សំដាតក៏សូមអរគុណនឹងសូមជលាយើងនៅវិលមកជួបគ្នាបាទនៅអត្បបល្អល្អក្រោយក្រោយទៀតបាទសូមអរគុណ